ai giá của mau rồi cứ quay xịn phi chính mới đúng không? quay xịn ăn cay thì cô Cày vào cấu đây. thì cô nó cay thôi nè Thì liên một năm mà một mai cày thì cấu đi đâu? Bà. quay xịn chân cà na thì cô phải thằng quế kia nơi thằng Sam rồi Trời, bắt con sau ta nam bắt nè. Vậy nhiều Phật khổ làm hay vậy? Nó, người ta nó xoát, từ sửa mong tay luôn là ít khơi kia nữa. Rồi trầu thì xua qua đấy chăng? Nè, cho sách bổng. tôi sẽ ăn ai rồi một bàn ai đấy này bọc rất là Rồi một ngày đấy. dạ Gì vậy nhá? Chắc có mai cái bổng thế nào? cái cầm má đi bong kêu thọ tôiจะตั้งให้จังเนาะไอ้รอบางไทยไอ้มาทอดถึงมวยบอลอะไรมารอบองไทยมาตอนนี้ Trời mong ơi, nhiều phong tà xua đâu hai giác bổng. ยัง Bà รอหายยัง เราต้องให้ยักษ์ซาดาเลยnhà rồi haiยักษ์ช้าผม โอเคกองชวนtại mà đó จัง chân ไงคุยมาให้พวกมันบอกได้จัง ban đã ai mua chết bàn Thái anh nhận tin cà phê ngon mày นั่นไงจุนบอก free tiền trên Toyota Alphard mà free tiền anh ban má เล่นบ้านเดือนบ้านช้างวันมาติดตัวได้แต่มาไปวันนั้นอะไรได้ ở bên đâyเราcà phê mà cay บ้าน ต่อแล้วก็ไม้คาเฟ่ต่อทอดใจจุ่มกมาบางคนยืมมือสต็อกเอาหายยัง บ้านจังพวกมันพอถัดchơi từ tamพวกtrongเราที่บาทtừมือสต็อกhaiยักษ์เราให้บาทkhông chơiบาท Toyota Alphard mà lên ร้านช้างที่ว่าไง ơi gặp lại thôi rồi càng nhiều để cho ba lo xích mơ không lấy ở trong nhà tha lẽ thưa cho ba lo chứ ทอนได้นะมัน cái thó gì anh nên sắm tay cái thó gì บ้านบ้านทอนแล้วมึงไงคุยในนมhaiยักษ์ ê là phải chạm mình camera đi chạm bong giấy ca phật bánh nhiệt đẹp ha cả ấy ao ha mà mình chạm cùng cuốn này mình น้องเจ้าเป็นจังได้ยังมีตื้อ đẹp ha ด้านในใต้ giấy giờ đây ngon bà buông ca kia dưới vậy là ca phật บ้าน bà ในบ่ม chân không giấy tha thứ ca ấy ở bên băng không là hay น้อยให้มาแต่ใครคล้องไงแต่อะไรกุ้งใหญ่เฉินมั้งนางลมhaiยักษ์มั้งเปิดคิวกดมา ở môn nâng mau review ca kia tôi chúng ta hay dắt này dương còn cung tại cái cài tim xa chân bông trong bao từng phải cho mình tí chứ nào บ้านก็บอกกันไง bà xa còn thấy xua bom thằng ấy bom này đếp cái mà thằng rực một อันนั้นมันแปะไอ้บ้อง ok bom còn mà chân chuyên bà chỉ đọc ca ngày đi có ho phun nè ho phun còn mà nhông nè để tới đó của bà xa ho phun bạn mình dương bà nhông quy cất ta cứ mấy chục đó luôn chúng nó của bà một điều đây chỉ cả rosi nè đây quật trong ban lan xa bà trong ban lan tại kia tập như ban trơn thôi chạy tôm đừng hai lan chạy tôm đừng cùng lăng hay xây đó học sân đó bà kia trong tư việc pra bà để dạy về du มาก่อนเป็นโนวันคราว bà rồi nô ban trơn chân đất côn của má đòn đất côn của má bà mình rồi má đất โชว์สมองแล้วโชว์สมอง bà xa đây tôi chỉ ta hay gắn với cái là nằm บ้าน chân con quy kết đất bản quy kết đất cứ cái má này có hai bò ต้องในทางไงกันตื่นต่อมีกับแม่ไงกันตื่นต่ออะไร bà nó cứ Ả Rập cái con Việt Nam Ả Rập rồi con hay dắt là ngay bà ta đây tôi chỉ ta hay dắt ở bên tây Than với một nghìn เฮ้ยผมก็ได้ tại con lâm phai còn phim Thái Lan còn phimคนViệt Nam bà cứ cái Ả Rập cái là ổn chân dương vô đây là con là ổn trong lúc ở trong màn cô chứ bà vô tập phá cho dân định đào chân bà chồng đây bà rồi bà vô trong mòn bà ฮอตสมัยวงการคือโชว์อินสตา rầm trời bà chân hay có o phun của má hay có bong so của má là hốt đi đây trong con đẹp con là người lưng tôi giờ ta hay dắt นั่น lên จะเป็นสกอร์แจ็คจะสกอร์ปีดโอบ้านนายเฉินที่เฉินคือบ้องกับมาจังเลยเมืองบ้องกับมาที่บักเลือกลางเลย bà chân bà sáng được chân kịch tới bên chân ba là nâng chân còn mình lên quân của má mai chứ bà bảo lấy của má khát phê du trong mau phải chẹn vòng hai khu đọc một mai một hồn buôn Afghan stock và trong vòng hai những kỳ bên dưới bàn vậy đi trắng thì quân bị giàu mà ca đặt cho tôi người ta hay dắt một khu đàn phun khi nào đặt cho được ra táo đi viên quân bị giàu thì bằng camera dù เขาชื่อจะเป็นอะไรบ้าง chứ ra Thái Lan tôi người ta hay dắt khi đặt rap của mọi người đấy chi standard rồi bỏ ở trong một chục con บ้าน bà đại phần lớp nâng từ standard đại dương kinh phi sọc cái đào บ้าน chân Ả Rập đang ai cái đào บ้าน bà chân standard bà cái đào chứ camera flash đi tới bên cái đào như là Ả Rập miền hàng UAE miền Qatar ấy xây xế thôi trong lưu phong đá dương ở đó
ទៅដល់ហ្នឹងឯងយើងកាត់មកត្រឹមតៃវ៉ាន់បាទតៃវ៉ាន់ក៏គេនាំចូលពីខាងអារ៉ាប់មកបាទហើយយើងក៏គិតដល់ខាងតៃវ៉ាន់វាចិត្តយើងត្រូវបាទអញ្ចឹងយើងក៏ចាប់ដៃគូ dealer យើងដែលយើងមាន dealer រឹងមាំឥឡូវរឹងមាំឯងដោយសារតែយើងចាញ់ច្រើនបាទគឺយកមកប្រើនៅក្នុងស្រុកខ្មែរយើងនេះបាទវាត្រូវនឹងលក្ខខណ្ឌមិនបន្ថែមមកខាងនេះមិនវិញបងមិនជួយចាត់នេះមកបងលក្ខខណ្ឌហ្នឹងគឺចេះធម្មតាឡានផលិតនៅខាងក្តៅប្រទេសក្តៅគឺម៉ាស៊ីនគេគិតពីសុខទុក្ខខ្លាំងបាទអញ្ចឹងម៉ាស៊ីនប្រើនៅស្រុកត្រូពិចតំបន់ត្រូពិចនៅស្រុកខ្មែរយើងនិយាយមកដល់ខ្មែរយើងនិយាយខ្មែរទៅបាទក្តៅតិចបាទណាបាទក្តៅសើមបាទតិចបាទហ្នឹងហើយអញ្ចឹងតើតោងនឹងការរត់ណាបាទវាអត់ក្តៅទេអត់ឡើងកម្ដៅទេដោយសារតែឡានគេរៀបចំតម្រូវទៅលើប្រទេសដែលមានអាកាសធាតុក្នុងរបាទគឺក្តៅយើងយកមកប្រទេសដែលតំបន់ត្រូពិចគឺប្រើទៅស្រួលប្រើអញ្ចឹងបើសិនរត់អត់ក្តៅទេអាហ្នឹងអ្វីដែលខ្ញុំគិតហ្នឹងឯងបាទតែក្រុមការងារបច្ចេកទេសយើងគិតហ្នឹងឯងយើងគុំមកព្រោះឡានយើងឡានដឹកញៀវបាទអញ្ចឹងរត់ផ្លូវចម្ងាយផ្លូវបាទឆ្ងាយហើយទៅមកអញ្ចឹងបើសិនកម្ដៅបាទគឺអត់ក្តៅទេហើយភាពធន់របស់តូយតាហើយយ៉ាស្វីតអារ៉ាប់ទៀតកាមេរ៉ាយើងមកមើលខាងក្រោមឡាននេះអត់ទាន់រៀបចំទេណាហើយខ្ញុំនឹងបញ្ជាក់ឡានឆ្នាំណាតាមក្រោយឥឡូវមកគិតពីគុណសម្បត្តិដាក់បន្តិចបងបាទមកឡានឡើងមកคุยឡើងនេះបន្ថែមចង់ឈរទេបងคุยសិនមកអញ្ចឹងវីដេអូនេះអាចរៀងយូរបន្តិចបាទអញ្ចឹងខ្ញុំចង់ប្រាប់ពីលក្ខខណ្ឌចង់ឲ្យពុកម៉ែបងប្អូនគាត់ស្វែងយល់បន្ថែមទាក់ទងនឹងតាឡានបន្ទាប់ពីបាទម៉ាស៊ីនប្រើប្រាស់ធនកម្លាំងហើយអត់ឡើងកម្ដៅទៀតគឺឡានទៅធំទូលាយបាទបងបាទភាពល្អវាសាច់ដែកវារឹងមាំហាប់ដែកបាទដោយសារហាប់វាហុយលេខសាច់អញ្ចឹងក្លុកកលៀតអីហ្នឹងគឺគេហាប់ដែកអត់មានចន្លោះទេហើយគេអត់បាទគេអត់គេទេគឺស្តង់ដារវាល្អណាស់ហើយវាធំទូលាយហើយកាមេរ៉ាយើងនេះអ្វីដែលខ្ញុំនិយាយចំពោះទីគិតនៅតំបន់អារ៉ាប់ហុយក្តៅខ្លាំងអញ្ចឹងនេះវាពាក់ព័ន្ធនឹងឡានដឹកញៀវផងអញ្ចឹងការប្រើប្រាស់ដូចខ្ញុំនិយាយពីមុនអញ្ចឹងគឺការហូបចុកនៅក្នុងហ្នឹងក្លិនអញ្ចឹងគេដាក់ឧបករណ៍បំសិតក្លិនបាទពីតែម្ដងខាងក្រោយនិងខាងមុខឲ្យកាន់តែពិសេសម៉ាស៊ីនត្រជាក់កប់សេរីមានទាំងម៉ាស៊ីនត្រជាក់មួយបងហើយមានទាំងម៉ាស៊ីនរោគក្លិនចាញ់ទៀតបាទដោយសារអីអារ៉ាប់ទៅដល់អញ្ចឹងម៉ាស៊ីនត្រជាក់គេដឹងគេគិតសិក្សាខ្លាំងមែនទេហើយអញ្ចឹងមកដល់ស្រុកខ្មែរយើងភ្ញៀវក៏បារម្ភថាយើងជិះក្តៅបាទប្រព័ន្ធម៉ាស៊ីនត្រជាក់អែមឲ្យគេដៃគឺណាជិះចូលឡើងបាទហើយអ្វីដែលមកនេះណាសំចៃនេះបងសំចៃប្រេងមានន័យថាបើសិនមកពុកម៉ែបងប្អូននេះត្រូវគិតចាប់អារម្មណ៍ខ្ញុំនិយាយមកចំណុចណាទាក់ទងនឹងម៉ាស៊ីនណាឡានអត់ឡើងកម្ដៅណាពុកម៉ែបងប្អូនយកទៅដាក់ហ្គាសបានចំណេញព្រោះហ្គាសប្រើច្រើនក្តៅត្រូវតែឡាននេះនិយាយសម្បត្តិមកស្តង់ដាររបស់វាអត់ក្តៅទេខ្ញុំមិនថាអត់ក្តៅឬក្តៅដែរបើតែវាអត់ក្តៅឡើងកម្ដៅខ្លាំងព្រោះយើងរត់ច្រើនអញ្ចឹងពុកម៉ែបងប្អូនយកទៅបំពាក់ហ្គាសចំណេញ100គីឡូពុកម៉ែបងប្អូនអត់ជឿទេប៉ុន្តែអតិថិជនយើងឲ្យយោបល់ឲ្យចិត្តដេករបស់យើងជឿហើយគាត់ប្រើចំណេញ100គីឡូគាត់ចាយអស់តែ20000រៀលទេចាំមិនពុកម៉ែបងប្អូនគាត់ចង់បានច្រើនណាស់បាទហើយព្រោះយើងប្រើសាំងហ្នឹងគាត់ចង់រត់សាំង100គីឡូចន្លោះពី8ទៅ9លីត្រទេ10លីត្រនិយាយទៅថាបាទចង់10លីត្របាទហើយបងប្អូនអ្វីដែលមួយទៀតណាសម្រាប់គ្រឿងបន្លាស់ចឹងហ៎គ្រឿងបន្លាស់ក៏សម្បូរបែបការជួសជុលបងប្អូនអត់បារម្ភបាទអាហ្នឹងអ្វីដែលយើងគិតជាមួយនឹងក្រុមការងារបច្ចេកទេសរកឡានដែលល្អបាទច្បាស់លាស់ទាំងគុណភាពទាំងការប្រើប្រាស់ទាំងការជួសជុលគឺយើងគិតមកចប់ឲ្យបាទហើយផែនឡានបងប្អូនអត់បារម្ភទេវាលើពណ៌ពីដៃបាទអានេះគុណសម្បត្តិជូនដល់បងប្អូនវិជ្ជាហើយវីដេអូយើងបើតិចហើយអញ្ចឹងសម្រាប់រថយន្តមួយគ្រឿងនេះបញ្ជាក់ជូនបងប្អូនយើងណាអូបន្ថែមបញ្ជាក់កន្លែងនេះបន្តិចហើយនេះបងវាមានតែមួយខាងទេហើយអត់អូតូទេបងប្អូនណាអត់អូតូទេគឺចង់និយាយថាយើងប្រើស្បៃចឹងវាសុវត្ថិភាពដែរអត់ចំណាយទេអត់បារម្ភថាអូតូអីទេតែបងប្អូនចង់ដាក់បានរៀបចំជូនតាមតម្រូវការបាទហើយប្រភេទកៅអីនិយាយមកស្តង់ដារ13កៅអីបណ្ដៃយើងអាចកុំ2មក3អានេះយើងអាចឆ្នៃបានទេបាទគាត់កុំ2មក3បានអីអត់កុំ2មក3បានយល់មានន័យថារៀបចំកន្លែងអីថែម Yes បាទអញ្ចឹង13កៅអីចង់ថែម2កៅអីក៏បានចង់ថែម3កៅអីក៏បានដែរកន្លែងថែមទៀតហ្នឹងគេថាបងប្អូនគាត់តែងធ្វើចេះអត់មាន15ខែយត់មួយខែយត់ឥឡូវអត់បារម្ភអញ្ចឹងបាទអត់បារម្ភទេគាត់ថាស្តង់ដារវា13កៅអីបាទមកអ
ចឹងពុកម៉ែបងប្អូនសម្រាប់រថយន្តមួយគ្រឿងនេះបញ្ជាក់ជូនអត់ទាន់រៀបចំទេជាប្រភេទ Toyota Hilux បាទឆ្នាំ09អូ09បាទកាមេរ៉ាយើងហើយឆ្នាំ09នេះគឺលេខដៃមិនមែនលេខអូតូទេប្រើសាំង លេខដៃឲ្យប្រើសាំង បាទពុកម៉ែបងប្អូនធ្លាប់ឮប្រើលេខដៃមួយសុទ្ធទេប៉ុន្តែនេះអត់ទេលេខដៃប្រើសាំងបាទលេខដៃប្រើសាំងអបសិននេះបាទថ្មីខ្លាំងប៉ុន្តែមិនចិត្តកែទេគឺចេញពីស្ដង់ដារពីក្រុមហ៊ុនមកបាទអញ្ចឹងមកក្រុមការងារយើងចាប់ហើយឡានខាងនេះបាទទៀតបាទចឹងឡានយើងអត់រៀបចំទេពុកម៉ែបងប្អូន តែថាមានជ្រាបទេ អត់មានវាទេបាទហើយសានហើយអីដល់មួយទៀតណា បាទ ហើយចាស់ពុកម៉ែបងប្អូនគឺឆ្វេងស៊ីន ឆ្វេងចឹងមិនដឹង ឆ្វេងស៊ីនអត់កាយទៅកូន អូកាយកោដែរ ទៅកូនទៅកាយឆ្វេង អូបាទពីលេងមកឆ្នាំមកម៉ែកាយកោនេះចាំអូបាទ ឆ្វេងស៊ីនអញ្ចឹងកាលណាទៅកូនទៅខាងឆ្វេងវានៅខាងស្ដាំហើយ អូ បាទហើយពុកម៉ែបងប្អូនថាអីអត់ជឿទេដឹងប្រហែលជាស្ដាំកាយឆ្វេងដឹងគឺស្ដាំកាយឆ្វេងពុកម៉ែបងប្អូនត្រូវដឹងថាយើងកាយស្ដាំមកឆ្វេងទៅកូនណាវាមិនត្រូវបានហ្នឹងទេតែនេះវាបានណាបាទបានទៅខាងស្ដាំចឹងបាទអញ្ចឹងឆ្វេងស៊ីនឃើញលក្ខខណ្ឌល្អមែនទែនពុកម៉ែបងប្អូន បងឯងជាក់យ៉ាងមកខ្ញុំយល់បានច្រើនម៉ែពីឡានណាបង បាទ អញ្ចឹងសង្ឃឹមថាបងប្អូននឹងបាទក៏យល់ដូចខ្ញុំដែរអំពី Toyota Hilux បាទ បាទអញ្ចឹងឥឡូវកុំឲ្យវីដេអូនេះវែងតែវាវែងហើយសង្ឃឹមថាពុកម៉ែបងប្អូនអាចមើលហើយកាមេរ៉ាយើងបន្ថែមដាក់ឲ្យលឿនបន្តិចទៅហើយមកចុងក្រោយយើងមានការអាប់ដេតព័ត៌មានមុនហ្នឹងខ្ញុំចេញវីដេអូមួយហើយ បាទ គឺការបើកទូម្ដងទៀតនៅថ្ងៃទី5 ថ្ងៃទី5 ខែធ្នូយើងនេះ ខាងសាយមួយ បាទខាងស្អែកមួយ បង ថ្ងៃនេះថ្ងៃ3 ថ្ងៃ3គឺខាងសាយ បាទខាងស្អែកបើកទូចំនួន4គ្រឿង08 2គ្រឿង06មួយគ្រឿង 6 ទៅ10 អូចឹង4គ្រឿង08 2គ្រឿង1គ្រឿង10គ្រឿង បាទអញ្ចឹងពុកម៉ែបងប្អូនចំទៅមើលទីតាំងតួក៏បាន បាទ ទីតាំងតួនោះមានថាកន្លែងបើកទូ បាទ ឬក៏ចាំមកឃ្លាំងក៏បានប៉ុន្តែទៅបើកទូអាចឱកាសយកបានដោយសារតែមានភ្ញៀវគេបាទ យើងអាចកក់លុយមុនគេយកមុនគេតែតែមក បាទដោយសារឯឡានយើងស្អាតរៀងទឹកបាទរងចាំក្តារពុនឡានឈៀកឬស្លាកលេខរត់បាទអញ្ចឹងអរគុណស្អាតជាថ្មីអរគុណប្រាប់ពុកម៉ែបងប្អូនដែលគ្រប់គ្រងជួយជាទុកចិត្តមកកាន់ឃ្លាំងឡានខាត់រីទុកខាយើងខ្ញុំបាទកុសល បាទកថៃបាទ សូមអរគុណនិងជម្រាបលាបាយបាយ